ឥឡូវសួរមួយបើបួនណាហ្នឹងស្រឡាញ់ណាគេជាងគេស្រឡាញ់បងជ័យជាងគេហ៎អូបើអើបងឯងឲ្យបែកស្រឡាញ់ណាគេលោកគ្រូអូនេះស្រឡាញ់ baby ដែរចង់ថាបើចង់ថាបើអត់ទេមែនស្រឡាញ់បងណាស្រឡាញ់នេះ baby អូស្រឡាញ់អូបាយលីបាយលីដែរអូស្រឡាញ់បងជីជីអូអរគុណអូនចាអត់ទេបើក្មេងៗស្រឡាញ់បងជីជីចឹងគួរចុះទៅខាងក្រោមទៅបងសុំ500ទឹកទឹកមកណាស្រឡាញ់មែនមកអោមួយមកអោមួយអោបងជីជីមួយហ៊ានអោបងហ៊ានមកអោមកឲ្យអោអោបណាមកអើយលួយអើយលេចអើយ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 ណាតាត់នេះអើយកុំឲ្យឃើញអាទូចណាមិនមានក្បាច់ជើងអីតែអាតាត់នេះមិនគាត់ឲ្យអោបចាប់ជើងឯងចេះយកមកអេអែតគឺចាប់ទេចាប់ឲ្យគេអោបមានអាដៃពីក្រោមទៀតមាននៅសៀមអញ្ចឹងចាក់ក្បាច់ហ្នឹងយ៉ាតាត់នេះវៃចេះរកក្បាច់ហ្នឹងវៃតែបានឯងដឹកឯងអត់ចុះវៃអរគុណអរគុណអូនតែអញ្ចឹងទៅជីជីទៅក៏បំដល់ភាពកក់ក្ដៅជូនដល់បងប្អូនណាអីឡូវមួយបើបួនអ្នកហ្នឹងស្រឡាញ់ណាគេជាងគេស្រឡាញ់បងជីជាងគេហ៎អូបើអើបងឯងឲ្យបែកស្រឡាញ់ណាគេលោកគ្រូអូនេះស្រឡាញ់ baby ដែរចង់ថាបើចង់ថាបើអត់ទេមែនស្រឡាញ់បងណាស្រឡាញ់នេះ baby អូស្រឡាញ់អូបាយលីបាយលីដែរអូស្រឡាញ់បងជីជីអូអរគុណអូនចាបើតែបើក្មេងៗស្រឡាញ់បងជីចេះយកមកអេអែតគឺចាប់ទេអូខេអោបមានអាដៃពីក្រោមទៀតមាននៅសៀមអញ្ចឹងចាក្បាច់ហ្នឹងយ៉ាតិតនេះវៃចេះរកក្បាច់ហ្នឹងវៃតែបានឯងដឹកឯងអត់ចុះជីចឹងគួរចុះទៅខាងក្រោមទៅបងសុំ500ទឹកទឹកមកណាស្រឡាញ់មែនមកអោមួយមកហ៊ានអោមួយអោបងជីមួយហ៊ានអោបងហ៊ានមកអោមកឲ្យអោអោបណាមកអើយលួយអើយលេចអើយអូអើយអើយអោបអាតិតនេះអើយអីគេអាទូចណាមិនមានក្បាច់ជើងអីតែ